សួស្តីបងប្អូនអ្នកស្ដាប់ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំលើកឡើងនៅឃ្លាមួយដែលគេបានសរសេរនៅក្នុងសៀវភៅគេបានសរសេរថាបើសិនជាគេសើចចំអកអ្នកត្រូវតែសើចឲ្យឮខ្លាំងជាងគេតើតើងជាមួយនឹងប្រធានបទដែលគេសើចចំអកហ្នឹងឃើញបងប្អូនអ្នកស្ដាប់យើងគាត់បានសាក់សួរច្រើនថាធ្វើយ៉ាងម៉េចដើម្បីកុំឲ្យគេសើចចំអកគេមើងងាយអីហ្នឹងគឺវានៅក្នុងប្រធានបទតែមួយទេអញ្ចឹងប្រយោគមួយឃ្លាមួយដែលខ្ញុំបានលើកឡើងហ្នឹងយើងអាចពន្យល់បានច្រើននៃប៉ុន្តែនៅទីនេះខ្ញុំចង់ពន្យល់ត្រង់នៃមួយថាប្រសិនបើគេសើចចំអកអ្នកត្រូវតែសើចឲ្យឮខ្លាំងជាងគេហ្នឹងគឺខ្ញុំសំដៅទៅដល់ការខិតខំប្រឹងប្រែងរបស់យើងធ្វើឲ្យចេញទៅជាសមិទ្ធផលមួយឲ្យធំលើសគេនៅពេលដែលយើងល្អជាងគេយើងធំលើសគេអ្នកដែលចាំសើចចំអកយើងហ្នឹងអាហ្នឹងគេស្ងាត់មាត់ហើយអាហ្នឹងដល់វេនយើងដែលត្រូវទឹកមាត់ប្រៃម្ដងហើយដល់ពេលយើងដែលមានមាត់មានកម្ដងហើយនៅពេលដែលគេសើចចំអកយើងគេតែងតែមើលឃើញនៅចំណុចខ្វះខាតរបស់យើងហើយគេមើងងាយយើងគេប្រកាសជាមើលឃើញចំណុចណាមួយដែលយើងខ្វះខាតគេគិតថាយើងនឹងអន់ជាងគេបានគេមើងងាយយើងឬមួយក៏គេសើចចំអកឲ្យយើងបងប្អូនអ្នកស្ដាប់យល់ដូចខ្ញុំដែរអត់បើយល់ដូចខ្ញុំខមមិននៅខាងក្រោមប៉ុន្តែបើមិនយល់ទេមានទស្សនៈឯផ្សេងទៀតខមមិនមកថាមិនយល់ស្របនោះទេដោយសារតែហេតុនេះអញ្ចឹងទៅអញ្ចឹងអ្វីដែលខ្ញុំយល់ឃើញនោះដោយសារតែយើងមានចំណុចខ្វះខាតចំណុចមិនល្អអន់ចំណុចខ្សោយណាមួយដែលគេមើលឃើញហើយគេអាចនឹងទៅប្រៀបធៀបជាមួយនឹងខ្លួនគេទៅគេមកសើចយើងបាននោះអញ្ចឹងដើម្បីឲ្យយើងសើចលឺជាងគេវិញម្ដងនោះគឺយើងត្រូវតែខំប្រឹងប្រែងខ្លាំងណាដែលមិនល្អយើងខ្លួនឯងយើងដឹងហើយសង្កេតមើលខ្លួនឯងព្យាយាមមើលខ្លួនឯងឲ្យបានច្រើនជាងតើមើលអ្នកដតីកាលណាយើងមើលអ្នកដតីដូចតែគ្នានឹងឯងកាលណាមើលឃើញហើយចំណុចល្អអធិស្ឋានកាលណាយើងមើលគឺឃើញហើយចំណុចមិនល្អនោះចំណុចខ្វះខាតនោះវាគ្មាននរណា perfect នោះទេអញ្ចឹងអ្វីដែលមើលទៅបានប្រយោជន៍គឺមើលខ្លួនឯងនឹងឯងជាកញ្ចក់មួយឆ្លោះខ្លួនឯងថាតើយើងនៅចំណុចខ្វះខាតអីទៀតហើយយើងអាចយកអ្នកដែលចាំសើចចាំមើលងាយយើងនឹងធ្វើជាកញ្ចក់មួយផងដែរព្រោះគេសើចកន្លែងណាយើងចាប់អារម្មណ៍កន្លែងហ្នឹងហើយយើងអភិវឌ្ឍអាកន្លែងខ្វះខាតយើងនឹងមកវាគ្មានទៅខាតបងអីទេមានតែចំណេញខ្វះខាតកន្លែងណាអភិវឌ្ឍកន្លែងហ្នឹងមានតែចំណេញខ្លួនយើងហើយគេអ្នកសើចគេអ្នកចំអកគេអ្នកមើលងាយនឹងអរគុណគេទៅព្រោះគាត់បានចាំឃ្លាំមើលយើងគាត់ជាកញ្ចក់មួយចាំប្រាប់យើងជានិច្ចថាយើងអន់កន្លែងណាខ្លះយើងខ្សោយកន្លែងណាខ្លះគាត់ចាំប្រាប់យើងមានអីតែត្រូវខឹងទៅបន្ទោសជាមួយគាត់វិញប៉ុន្តែយើងធ្វើសំឡេងរបស់យើងឲ្យឮខ្លាំងជាងគាត់តាមរយៈយើងខំប្រឹងប្រែងស្ដារកន្លែងណាខ្សោយសោយហ្នឹងយើងអភិវឌ្ឍវាឡើងវិញមកបើទោះបីជាយើងត្រូវចំណាយពេលជាមួយវាក៏យើងត្រូវតែធ្វើដែរមនុស្សបើយើងមិនចង់នៅចំណុចនឹងដដែលបើយើងមិនចង់ឲ្យគេសើចចំអកហ្នឹងមួយជីវិតយើងត្រូវរើបំរាស់យើងត្រូវកំប្រឹងត្រូវចំណាយដើមទុនជាលុយកាក់ជាកម្លាំងជាចិត្តជាពេលវេលាធ្វើទៅកុំទុកខ្លួនឯងឯនៅដដែលហ្នឹងឆ្នាំក្រោយគេជួបនៅតែដដែលឆ្នាំក្រោយទៀតនៅតែដដែលអត់ព្រមអភិវឌ្ឍអីសោះបើថាភាសាអន់នៅតែអន់ដដែលអត់ប្រឹងរៀនជំនាញកុំព្យូទ័រខ្សោយនៅតែខ្សោយដដែលអត់ប្រឹងរៀនអានឹងសមនឹងគេឲ្យសមនឹងឲ្យគេសើចចំអកឲ្យហើយហើយមិនតែខឹងគេទេព្រោះវាអញ្ចឹងមែនអ្នកខ្លាំងសើចអ្នកដែលខ្សោយហើយប៉ុន្តែអ្នកដែលមានសុជីវធម៌មិនធ្វើបែបហ្នឹងឯងត្រូវចាំថាអ្នកដែលមានសុជីវធម៌គេអត់ធ្វើបែបហ្នឹងឯងអ្នកដែលខ្វះសុជីវធម៌ទើបគេសើចចំអកយើងបានប៉ុន្តែយើងប្រែអាហ្នឹងហើយទៅជាថ្នាំបើមួយសម្រាប់យើងមើលយកវាធ្វើជាកញ្ចក់មួយមើលតែគេជួយដាស់តឿនយើងមិនងាយទេហើយបើយើងទៅរៀនខសិក្សាផ្សេងផ្សេងដើម្បីអភិវឌ្ឍចំណុចខ្សោយរបស់យើងហ្នឹងក៏អស់លុយច្រើនហើយអញ្ចឹងបានគាត់ជួយប្រាប់ហ្នឹងអរគុណគាត់ទៅហើយកែប្រែខ្លួនឯងទៅកុំឲ្យនៅដដែលៗអញ្ចឹងពេកខ្លះត្អូនជាមួយនឹងជីវិតខ្លួនឯងត្អូនជាមួយនឹងជោគវាសនាខ្លួនឯងតែប្របាកថាមិនចេះតាលងងគាត់ដឹងខ្លួនអញ្ចឹងឯងហ
ហេតុថោញអញ្ចឹងឯងប៉ុន្តែអត់ប្រឹងរៀនមិនដឹងថាថោញហ្នឹងចង់ឲ្យគេជួយបញ្ចូលឲ្យឬយ៉ាងម៉េចបញ្ចូលមិនបានទេបើលោកគ្រូអ្នកគ្រូក៏តែងនិយាយថាបើខ្ញុំបញ្ចូលចំណេះដឹងឲ្យគាត់បានគាត់បញ្ចូលបានហើយគាត់មិនចាំបាច់ទៅរៀនទៅបរៀនបាយពពុះមាត់ត្រូវប្រើពាក្យសម្ដីលួងលោមផងពាក្យសម្ដីថាឲ្យផងស្ដីឲ្យផងមានសម្ដីផ្អែមមានសម្ដីប្រៃផងល្វីងផងជូផងចត់ផងគាត់មិនចាំបាច់ទៅហោញើសបែកញើសឲ្យហត់ទាំងកាយទាំងចិត្តបែបហ្នឹងឯងបើសិនណាជាគេបញ្ចូលឲ្យយើងបានដូចចំណេះដឹងនៅសមត្ថភាពប៉ុន្តែវាមិនអាចព្រោះមិនអាចនឹងហើយទើបគាត់ខំប្រឹងលោកគ្រូអ្នកគ្រូខ្លះយប់ឡើងខំប្រឹងស្រាវជ្រាវធ្វើកិច្ចតែងការត្រូវពិនិត្យកិច្ចការងារសិស្សឬយ៉ាងណាតាមដានក៏ដូចជារកវិធីសាស្ត្រមកបរៀនកូនសិស្សនឹងឲ្យចេះនឹងគាត់មិនខំអញ្ចឹងទេបើសិនណាជាគាត់អាចបញ្ចូលបានអញ្ចឹងមានតែការរៀនដោយខ្លួនឯងដូចអីដូចខ្ញុំនិយាយនឹងទៅក៏ដូចគ្នាដែរមែននិយាយទៅឲ្យបងប្អូនមានសមត្ថភាពដែលខ្លួនឯងអត់ទេប៉ុន្តែវាកើតចេញអំពីការធ្វើការកសាងឡើងពីដៃទាំងពីររបស់យើងពីខួរក្បាលមួយរបស់យើងនឹងឯងគ្មានអីក្រៅពីនឹងទេគេអ្នកចេះរៀនដល់ណាដល់ណីមានប្រាជ្ញាខ្ពង់ខ្ពស់ក៏កើតចេញអំពីការសិក្សារៀនសូត្រនឹងដែរអញ្ចឹងដើម្បីឲ្យសើចលឺជាងគេអមមានសម្លេងជាងគេនោះត្រូវតែអភិវឌ្ឍខ្លួនឯងណានឹងខ្ញុំឧទាហរណ៍មួយអានោះវាជាឧទាហរណ៍ទេឧទាហរណ៍ថាយើងបានប្រាក់ខែ200មួយខែអញ្ចឹងចុះហើយគេបាន600 700គេមកនិយាយរៀងលើលើយើងគេមកនិយាយរៀងមើងនិយាយយើងរៀងបៀបរបៀបថាមិនឲ្យតម្លៃយើងបងប្អូនខ្លះក៏ធ្លាប់ជួបហើយអាបែបហ្នឹងអានេះជាឧទាហរណ៍បើបែបហ្នឹងយើងនៅថាដដែលដដែលដដែលមិនប្រមអភិវឌ្ឍខ្លួនអីសោះហើយយើងនៅតែ200ហ្នឹងទៅអាហ្នឹងគឺសមហើយគេរៀងមើងងាយរៀងខ្សែលើរៀងងាយរៀងថ្នាក់លើជាងយើងប៉ុន្តែបើយើងខំប្រឹងខំប្រឹងហ្នឹងគឺអភិវឌ្ឍទាំងរិយាបទមាយាទវិន័យលើខ្លួនឯងនិងចំណេះដឹងនោះយើងនឹងទទួលបាននៅតម្លៃប្រាក់ខែលើសនឹងតាមរយៈថ្នាក់លើយើងចវាយនាយតកាយយើងគេមើលយើងឃើញប៉ុន្តែបើយើងនៅតដាតដាតដាឲ្យបន្ទោសតប្រេងវាសនាខ្ញុំតែប៉ុណ្ណឹងខ្ញុំល្ងងខ្ញុំមិនកើតលូបែបហ្នឹងចង់បានអីលូចង់ឲ្យគេបញ្ចូលឲ្យឬយ៉ាងម៉េចវាមិនអាចទេអញ្ចឹងរាល់វីដេអូរបស់ខ្ញុំទាំងអស់ដែលខ្ញុំនិយាយទៅហើយភាគច្រើនគឺខ្ញុំតែងតែលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាខំប្រឹងដោយខ្លួនឯងធ្វើវាដោយខ្លួនឯងព្រោះនេះមានតែវិធីមួយនេះទេដែលអាចជួយយើងបានគឺគ្មានបានប្រព្រំណាមកជប់ឲ្យយើងបានចេះបានចោះទេវាមានតែនៅក្នុងរឿងព្រេងនិទាននឹងអ្នកនិពន្ធគាត់សរសេរមកឲ្យប្រកបនៅខ្លឹមសារអប់រំតម្លៃអប់រំនៅក្នុងរឿងនឹងយើងធ្លាប់ឃើញនឹងមានប៉ុន្តែរឿងជីវិតពិតគ្មានទេធ្វើឡើងដោយដៃទាំងពីរធ្វើវាឲ្យលើសគេមើលឲ្យល្អជាងគេមើលសោយថ្ងៃនឹងសិនចោះចាំមើល2ឆ្នាំ3ឆ្នាំ5ឆ្នាំទៀតចាំមើលអ្នកឯងនៅតែសោយបានដែរទៀតបានដែរឬអត់សម្ដីដែលគេធ្លាប់និយាយរៀងលើលើយើងនៅក្នុងថ្ងៃនេះចាំមើលពេលដែលយើងកសាងខ្លួនបានល្អយើងបរិជ្ជសមត្ថភាពរបស់យើងហើយបានលទ្ធផលល្អជាងគេចាំមើលគេនៅលើយើងទៀតអត់អានឹងហើយត្រង់នៃដែលខ្ញុំចង់បញ្យលថាបើគេសើចចំអកឲ្យយើងយើងត្រូវតែសើចឲ្យលើជាងគេលើជាងគេគឺតាមរយៈយើងវាក្រាន់ជាងគេដល់ពេលយើងក្រាន់ជាងគេយើងវាហ៊ានសើចលើជាងគេហើយបើយើងនៅតែអន់ជាងគេទៀតនៅតែមិនហ៊ានសើចលឺដូចគេស្មើគេផងអញ្ចឹងសង្ឃឹមថាអ្វីដែលខ្ញុំនិយាយមកនេះបានទៅជាប្រយោជន៍សម្រាប់បងប្អូនអ្នកស្ដាប់ទាំងអស់គ្នាដែលកំពុងតែស្ដាប់ហើយត្រេះរិះពិចារណាយកទៅអនុវត្តកន្លែងណាដែលខុសឆ្គងមិនសមរម្យសូមអធិស្ឋានផងព្រោះការលើកឡើងមកនេះគឺគ្មានចេតនារំណាមួយធ្វើឲ្យប៉ះពាល់ដល់បងប្អូនប៉ះពាល់ដល់អារម្មណ៍បងប្អូនអីទេធ្វើឡើងដើម្បីច
ង់ចែករំលែកក៏ដូចជាជួយដាស់តឿនដល់គ្នាយើងដែលមានគំនិតថាខ្លួនកំពុងតែត្រូវបានគេសើចចំអកហើយវាសនារបស់ខ្លួនមិនដូចគេឲ្យកែប្រែខ្លួនឯងចាប់ពីពេលហ្នឹងទៅបងប្អូនយល់ថាល្អជួយចុច like លើវីដេអូក៏ដូចជា share ទៅកាន់បណ្ដាញសង្គមផ្សេងៗបើសិនជាយល់ថាវាមានប្រយោជន៍ស្ដាប់ចប់ជួយ comment ប្រាប់ថាស្ដាប់ដល់ចប់ផងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនិងជម្រាបលា